្រិមត្រតេស្នេហ៍ជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ត្រតូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងតារាកំប្លែងនីតាក់ស៊ីនិងធ្វើការបកស្រាយពីរឿងរ៉ាវនានាដែលតម្រូវឲ្យលោកសម្រេចចិត្តទៅបួសជាព្រះសង្ឃនៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះថ្មីៗនេះមហាជននិងអ្នកនិយមតាមដានទស្សនារឿងកំប្លែងរបស់ក្រុមលោកតា Victor មានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើសមាជិកមួយរូបនៅក្នុងក្រុមគឺនីតាក់ស៊ីក្រោយទទួលដំណឹងថាតារាកំប្លែងរូបនេះប្រកាសឈប់ពីសិល្បៈនិងងាកទៅរកព្រះធម៌ដោយការទៅបួសជាព្រះសង្ឃវិញម្ដងដំណឹងនេះមិនត្រឹមតែធ្វើឲ្យមហាជនគិតថានីតាក់ស៊ីអស់សង្ឃឹមនឹងការព្យាបាលជំងឺទឹកនោមផ្អែមនោះទេថែមទាំងខ្លះទៀតបានគិតថាប្រហែលជាលោកមានបញ្ហាផ្ទៃក្នុងនៅក្នុងក្រុមគ្រួសារថែមទៀតយ៉ាងណាមិញនីតាក់ស៊ីផ្ទាល់បានឲ្យដឹងថាមិនមែនបញ្ហាអ្វីនោះទេបើនិយាយឲ្យចំគឺឧបនិស្ស័យតម្រូវឲ្យលោកដើររកព្រះធម៌តែម្ដងនីតាក់ស៊ីផ្ទាល់បានថ្លែងប្រាប់តាមរយៈទូរស័ព្ទដូច្នេះថាតកតងទៅនឹងដំណឹងដែលថាលោកទៅបួសធ្វើជាព្រះសង្ឃនេះគឺពិតប្រាកដមែនដោយលោកនឹងសម្រេចចិត្តនិងកំណត់ពេលវេលាច្បាស់លាស់ទៅបួសនៅពេលកណ្ដាលខែឧសភាខាងមុខតាមរយៈនេះនីតាក់ស៊ីថានេះគឺជាកម្មរបស់សត្វលោកខណៈដែលលោកប្រកាន់នៅជំហរថាប្រសិនបើព្យាបាលជំងឺគឺមើលមិនឃើញទេបានន័យថាជំងឺទឹកនោមផ្អែមមើលមិនជាសះស្បើយឡើយជាហេតុធ្វើឲ្យលោកសម្រេចថាការទៅរកព្រះធម៌គឺជារឿងដ៏ល្អបំផុតដើម្បីសន្សំបុណ្យកុសលអ្វីដែលសំខាន់នោះគឺដល់និស្ស័យដែលលោកត្រូវតែទៅដោយគ្មានការគិតគូរវែងឆ្ងាយតែម្ដងអស្ចារ្យវាប្របាក់មកហៅថាកម្មសត្វលោកសត្វលោកនេះតាមជារបស់ខ្លួនជាមួយវាជាបាល់វិញមើលមិនឃើញទេហើយទី2អត់ទៅលឺហ្នឹងវាមិនជាទី3ខ្ញុំស្គាល់ថាវាយើងទៅរកធរហ្នឹងក៏វាល្អដែរបានរត់តំបងតំកតលហ្នឹងអត់ទឹះចៅបងហ្នឹងដល់អ្នកនៅដែលរស់ហ្នឹងបានចំណាយបងផងហើយក៏យើងទៅតែអញ្ចឹងបងពេលណាដែលយើងស្លាប់ទៅអត់បងអត់ស្គាល់ទៅមួយគឺទៀតណាឡើយយើងរត់ទៅបាក់ជាងហ្នឹងមានអត់ទៅអាហ្នឹងលើបនិស័យយើងនិស័យគឺថាស្បពេលលាឯជំរុញត្រូវប្រស្ទៅនីតាក់ស៊ីបន្តថាកាលពីកន្លងទៅលោកធ្លាប់បួសនៅលើភ្នំគូលែនម្ដងហើយតែមិនបានសម្រេចដូច្នេះក៏ពេលនេះសម្រេចចិត្តច្បាស់ថាពាក់កណ្ដាលខែឧសភានឹងទៅបួសតែម្ដងដោយសុំកូនប្រពន្ធនិងក្រុមគ្រួសាររួចអស់ហើយលោកថាដោយសារឧបនិស្ស័យដំរើឲ្យត្រូវតែទៅបួសស្វែងរកព្រះធម៌ដូច្នេះមិនអាចនៅទៀតបានទេទោះបីជាមានខាងបណ្ដាសប្បុរសជននេះនេះមានទឹកចិត្តជួយចិញ្ចឹមថ្លៃព្យាបាលជំងឺឲ្យលោកក៏ដោយពីមុនមកខ្ញុំទៅបួសមកតាក៏តែយើងអត់បានពេញជាតង់យើងបួសជាតបាទខ្ញុំពេញនៅក្នុងកលែនបួសតអញ្ចឹងដោយសារការកំពងរបស់យើងអត់បានប្រាប់អញ្ចឹងដល់ពេលវេលាគឺរយៈពេលខែសក្តាខែ5នេះគឺកំណត់មកណប់ច្បាស់ហើយសុំទៅពីសុំគណៈសានឹងទៅតែម្ដងប្រហែលសក្តាខែ5តាមនេះទោះខ្ញុំគឺហៅថាស្ាយហើយស្ាយអញ្ចឹងអត់អាចនៅបានគឺគេមានច្រើនណាមានបងប្អូនសប្បុរសធម៌គាត់ចង់ស្ាយជាបាលបងជំនាញថាជួយមើលណាជំនាញស្រ័យចាំផ្លៃអីគឺថាអឺជានិស័យរបស់ខ្ញុំហើយអរគុណពួកគាត់ដែលគាត់គាត់អនុស្លាញ់ប៉ុន្តែវាយើងគេហៅថាអាចនៅបាន
ដល់ពេលវេលានិយាយដល់ចំណុចនេះនាយតាក់ស៊ីសង្កត់ធ្ងន់ថាដំបងឡើយការដែលលោកសុំភរិយាទៅបួសនាងមិនយល់ព្រមទេបើនិយាយឲ្យចំទាំងក្រុមគ្រួសារកូនកូនសុខសឹងតែអង្វរកុំឲ្យលោកគិតខ្លីតាមរយៈការទៅបួសបែបនេះព្រោះតែអណិតលោកណាមួយក្រុមគ្រួសារពិបាកកាត់ចិត្តប៉ុន្តែដោយសារតែភរិយាខាត់លែងជាប់និងដោយសារការលើកហេតុផលច្រើនពីលោកផងថាជានិស្ស័យតម្រូវឲ្យលោកត្រូវតែទៅបួសឲ្យខានតែបានផងនោះទៅគ្រប់គ្នាយល់ព្រមតែម្ដងលោកអះអាងថាបើមានអបនិស្ស័យហើយមិនបានទៅបួសគឺនៅមិនសុខនោះទេអឺគាត់ពីមុនមកគាត់ក៏តែគាត់ពិបាកក្នុងការកាត់ចិត្តទៅទី2យើងលើកហេតុផលយល់គាត់ថាអូដោយសារអបនិស្ស័យហើយទី3มันអាចគេហៅថាបើយើងអត់បានទៅប្រាឈឺក្នុងខ្លួនពិបាកក្នុងការរស់នៅគឺគ្រប់រូបមានអបនិស្ស័យហើយគឺបើយើងមិនទៅបំពេញទេគឺថានៅបន្តមិនឲ្យយើងនៅសក់គឺបងនឹងលើកហៅថារឿងណាទៅកម្មបងវិញអបនិស្ស័យបងគឺខកខ្លួនវាជាអ្នកណាមួយចង់ហ្នឹងជាតាំងតែដល់ពេលវេលាគាត់ក៏យល់ហៅថាគាត់ក៏លែងខកគាត់ជាខ្លាទៅមួយទៀតងារមកភរិយាគឺអ្នកនាងភីមវិញការដែលស្វាមីសម្រេចចិត្តដូច្នេះបានធ្វើឲ្យនាងមានការព្រួយបារម្ភនិងមានទុកកង្វល់ជាខ្លាំងដែលសារតែខកស្វាមីមិនឈ្នះហើយបច្ចុប្បន្ននាងនិងកូនថែមទាំងមានសម្ពាធខ្លាំងទៀតផងព្រោះតែស្វាមីចង់ទៅឆ្ងាយពីខ្លួនមិនតែប៉ុណ្ណោះថែមទាំងឲ្យនាងទៅរកប្តីថ្មីដែលគេស្រឡាញ់នាងនិងអាចមើលថែរក្សាកូនបានខណៈដែលចំណុចនេះកាន់តែធ្វើឲ្យនាងនិយាយមិនចេញអួរដើមកនិងគិតអ្វីមិនចេញតែម្ដងទោះជាបែបនេះក្តីនាងបានសូមឲ្យស្វាមីទៅបួសនៅវត្តចិត្តចិត្តស្រួលនាងនឹងកូនវ័យ10ឆ្នាំទៅសួរសុខទុក្ខដែលត្រូវស្វាមីបដិសេធដោយចង់នៅឆ្ងាយស្ងៀមស្ងាត់បួសដល់ភ្នំគូលែនឯណោះ